ខ្ញុំបាទប្រុសស្រនសូមគោរពជំរាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP អូខេថ្ងៃនេះខ្ញុំនឹងលើកយកអំពីការបញ្ចេញនូវសូរសំឡេងរបស់អក្សរ PH អូខេ PH តើ PH នៅពេលដែលយើងប្រកបនៅក្នុងពាក្យនីមួយៗតើមានសូរយ៉ាងដូចម្តេចមកខ្ញុំសូមបញ្ជាក់បន្ថែមទៀតតើ PH នៅពេលដែលយើងប្រកបនៅក្នុង vocabulary នៅក្នុងពាក្យនីមួយៗតើមានសូរយ៉ាងដូចម្តេចដូច្នេះថ្ងៃនេះខ្ញុំបាទនឹងលើកយកអំពីការបញ្ចេញនូវសូរសំឡេងរបស់អក្សរ PH បាទអូខេតោះអញ្ចឹងយើងសិក្សាទាំងអស់គ្នាជាមួយនឹងខ្ញុំបាទតើការបញ្ចេញនូវសូរសំឡេង PH គេបញ្ចេញសូរយ៉ាងណាដំបូងឡើយគឺយើងនាំគ្នាអានទាំងអស់គ្នាទាក់ទងជាមួយនឹង vocabulary សិនអូខេទី1យើងអានថា elephant alphabet phone photograph phonetics phrase physics អូខេបន្ទាប់ពីយើងបានអានរួចហើយតើបងប្អូនមានដឹងទេថាអក្សរ PH មាន sound យ៉ាងដូចម្តេចអូខេ I will let you read with me again elephant elephant អូខេយើងមើលទៅលើ phonetic របស់វា elephant elephant អញ្ចឹងនៅពេលនេះយើងទាំងអស់គ្នាអាចសម្គាល់បានថាអក្សរ PH បាទអក្សរ PH របស់យើងគឺមានសូរអូខេសូរ F អូខេអានថា elephant elephant PH របស់យើងគឺមានសូរបាទសូរអញ្ចឹងនៅក្នុងន័យជាភាសាខ្មែរអក្សរ F សូររបស់វាគឺស្មើនឹងហជាវឬក៏ហត្រីស័ព្ទជាវ4ឬក៏4អូខេ4ឬ4 elephant អញ្ចឹងសូររបស់ PH នៅពេលនេះគឺសូរស្មើនឹងអក្សរ F អូខេ alphabet អូខេសូររបស់វាគឺ F អូខេ alphabet we go to this one phone PH គឺមានសូរ អូខេ font អូខេ font photograph អូខេចឹងពេលថា photograph គឺផ្ដើមដោយអក្សរ PH អញ្ចឹងយើងត្រូវដឹងថាអក្សរ PH នៅពេលដែលយើងសរសេរជា phonetic គឺ photograph អូខេ photograph this one phonetics phonetics PH នៅពេលនេះគឺស្មើនឹងអក្សរអូខេ phonetics អូខេ phoneticsអូខេ phrase អូខេ phrase and the last one physicsអូខេអញ្ចឹងនៅពេលនេះយើងទាំងអស់គ្នាមកពិនិត្យមើលសារឡើងវិញតើអក្សរ PH របស់យើងគឺមានសូរអីគេបាទសូមបញ្ជាក់បន្ថែមអក្សរ PH នៅក្នុង consonant ជាទូទៅឬក៏ភាគច្រើនគឺសូររបស់វាគឺអូខេគឺស្មើនឹងអក្សរ F គឺស្មើដែលយើងបញ្ចេញសូរគឺអូខេជាធម្មតាយើងអាចច្រឡំ
cho mùi nước số phật còn tại vì miền khắc ok chẳng số rồi bọc viết thị trán số ph cứ miền số ok one more time elephant elephant ok elephant ok elephant thì chúng bạn được sao ấy cứ chia sẻ đồng rồi số ăn đồ viết cứ elephant phật elephant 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 okay alphabet alphabet okay alphabet គឺអក្ខរក្រមនៃតួអក្សរ A B C D E F G okay alphabet phone phone គឺទូរស័ព្ទបាទទូរស័ព្ទដៃ phone phone or telephone yeah phone photograph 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 okay photograph photograph បាទរូបថតស្មើនឹងពាក្យថា photo yeah phonetics yeah phonetics phonetics គឺជានិមិត្តសញ្ញាជានិមិត្តសញ្ញាឬក៏ជាសូរអាននៅក្នុងភាសាអង់គ្លេស phonetic symbol or phonetics បាទសូរអាននៅក្នុងភាសាអង់គ្លេស phrase okay phrase yeah phrase phrase គឺជា clear okay physics physics yeah physics physics គឺជាបាទរូបវិទ្យាឬក៏អ្នករូបសាស្ត្រអូខេអញ្ចឹងនៅក្នុងនេះគឺត្រង់នេះគឺចង់បញ្ជាក់ប្រាប់ថាអក្សរ PH គឺសូររបស់វាគឺ ប៉ុន្តែក៏មានពាក្យខ្លះគឺយើងត្រូវលើកលែងបាទការអានរបស់វាគឺត្រូវបានគេលើកលែងបាទឧទាហរណ៍ដូចជាពាក្យទី1បាទបើយើងគិតមកផ្លិតទៅគឺយើងកន្លែងទៅបើសិនជាយើងអត់បាន check ទៅលើ phonetic symbol របស់វាទេយើងអត់បាន check ទៅលើសញ្ញានិមិត្តសញ្ញាអានរបស់វាទេយើងប្រកាសជាអានកន្លែងនេះអត់បានត្រឹមត្រូវទេអូខេត្រង់នេះអញ្ចឹងត្រង់នេះត្រូវបានចែកដាច់ដល់បាទទៅចែកដាច់ដល់អូខេ shepherd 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 ត្រង់នេះ shepherd shepherd okay we go to number 2 we pronounce haphazard haphazard ត្រង់នេះត្រូវបានចែកដាច់ពីគ្នាទៅ divide ដាច់ដល់ពីគ្នាបើទោះបីជានៅក្នុងសំណេរគឺវាជាប់គ្នាក៏ដោយប៉ុន្តែនៅពេលដែលយើងអានគឺយើងចែកសូរដាច់ពីគ្នាអូខេ shepherd shepherd ដល់មួយនេះគឺយើងអានថា haphazard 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 អូខេ haphazard ហើយនេះបងអក្សរ PH នៅពេលនេះគឺបើយើងគិតថាមកផ្លែទៅគឺយើងគិតថាវាមានសូរ font ដែរប៉ុន្តែអត់ទេវាជាលក្ខណៈ exception ជាការលើកលែងចឹងរបៀបអានរបស់វាគឺយើងត្រូវទៅត្រួតពិនិត្យទៅលើ phonetic symbol ជាមុនសិន people អូខេចឹងអក្សរ PH sorry ម្ដងទៀតអូខេអញ្ចឹងនៅត្រង់នេះគឺយើងអានថា people អូខេ PH នៅពេលនេះគឺស្មើនឹងអក្សរ P ដែរ PH គឺស្មើនឹងអក្សរ P people ខ្ញុំសូមបង្ហាញសារជាថ្មីម្ដងទៀតអំពីសូរអានតកតងជាមួយនឹងពាក្យដែលយើងលើកលែងបាទជាទូទៅគឺយើងបានដឹងថាអក្សរ PH គឺមានសូរពេលខ្លះគឺ PH មានសូរអូខេមានសូរហើយការអានរបស់វាគឺដាច់ដោយឡែកពីគ្នាបើខ្ញុំសូមអានសារជាថ្មីម្ដងទៀត shepherd ship ពីត្រង់នេះមកយើង connect ជាមួយនឹងអក្សរ P ហើយអក្សរ P នេះគឺមកតួអក្សរ P នេះគឺត្រូវបានមានសូរតែមួយទេគឺសូរ shepherd អូខេអានេះក៏ដូចគ្នាដែរអក្សរ P ហ្នឹងគឺមានសូរដាច់ដោយឡែកពីគ្នាអានេះគឺមានសូរដាច់ដោយឡែកពីគ្នាយើងអានថា haphazard អូខេអញ្ចឹងពេលខ្លះអក្សរ P នេះត្រូវបានកាត់ដាច់ពីគ្នាអក្សរ H
អក្សរ P ហើយនិងអក្សរ H គឺមានសូរផ្សេងពីគ្នាមកពេលខាងក្រោមយើង people អញ្ចឹងអក្សរ PH ពេលនេះគឺស្មើនឹងអក្សរ P តែមួយគត់បាទ PH គឺស្មើនឹងអក្សរ P people អូខេអញ្ចឹងខ្ញុំសូមបញ្ជាក់បន្ថែមទៀតអត្ថន័យនៅក្នុងភាសាខ្មែររបស់យើងពាក្យថា elephant មានន័យថាជាសត្វដំរី alphabet គឺជាលំដាប់លំដោយនៃអក្សរដូចជា A B C D អីចឹងទៅអូខេ phone គឺប្រែថាទូរស័ព្ទដៃទូរស័ព្ទ photograph រូបថត phonetics និមិត្តសញ្ញាឬក៏សូរអាន phrase clear ជាប្រយោគ physics អ្នករូបសាស្ត្រឬក៏ផ្នែករូបវិទ្យាពាក្យដែលលើកលែង shepherd គេជាប្រែវិញថាអ្នកគង្វាលជៀមបាទអ្នកគង្វាលជៀម haphazard អូខេ haphazard ស្មើនឹងពាក្យថាចៃដន្យអូខេ haphazard ប្រែវិញថាដោយចៃដន្យ okay and so at the last one people so what is the people មានន័យថាប្រហោងសម្រាប់ត្រួតពិនិត្យមើលបាទយើងសម្រាប់មើលអ្វីមួយបាទប្រហោងឬក៏យើងអាចនិយាយថាជារុនទូចសម្រាប់ពិនិត្យមើលអ្វីមួយអូខេ people រុនឬក៏ប្រហោងទូច okay so I would like to read with me elephant alphabet phone photograph phonetics phrase physics shepherd haphazard people អូខេខ្ញុំបាទសង្ឃឹមថាបងប្អូនទាំងគ្នាយល់អំពីរបៀបនៃការបញ្ចេញនូវសូរសំឡេង PH អូខេ PH គឺមានសូរដូចជាមួយនឹងអក្សរ F បាទមានសូរដូចនឹងអក្សរ F អូខេប៉ុន្តែក៏មានករណីលើកលែងដូចជាពាក្យទាំង3ខាងក្រោយនេះដែរបាទអរគុណច្រើនខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់និងដឹងអំពីរបៀបនៃការបញ្ចេញសូរទាក់ទងជាមួយនឹងអក្សរ PH អូខេអរគុណច្រើនសម្រាប់ការទស្សនាសូមមេត្តាចុច like និង subscribe ដល់ខ្ញុំបាទជាការលើកទឹកចិត្តក្នុងការផលិតវីដេអូថ្មីៗបន្តទៀតសូមអរគុណ